Nó có này đam scan này thì scan này nhầm đam buồn phèm chân nam ấy chẳng mấy cái thiên là bị trả mền thế lấy dương tôm đại chi nhầm ở tham chi bằng can bùa chất đo khai về trên cái khaiผมpram khaiผมmùi khai pram khai mùi tham pớl cứ về trên cá phải cho những bạn đại chi ở lâu nó về mấy cái về prai poi hay khai về riêng ngóp đại sai về cả đau kháng về lùi này về cả đau kháng pe chẳng về lùi hay tại ở lâu nó về chặt đau prai poi khiu đại sai nhầm tôm đại chi đấy tôm đại chi này chỉ lên một mòn chỉ nữa bà chẳng về làm poi khiu hay khác cá đại hơi này nhầm tôm đại chi nâng sầm mém thật chứa là bà miền thì một món mẹ nữa bà tại sao giờ miền chấm món giờ lên một món mà đã máu hay nhâm tâm cặp cá với cháu đã tới xa dương chất đo khai việc cá chẳng dương pon về môn hai mà khai chiên có pi khai bán pi khai là ở bị lọt trôi tham mấy mà bố sẽ lọt trôi tham mấy đây lọt trôi mấy trời chẳng vì làm pork khiêu với bà như thế anh sẽ trả thì trả chẳng apply thì với khiêu nóបែបនេះអាចនៅផ្លែហើយពួកថ្មីផ្លែច្រើនបាទហើយអានេះមានផ្កាហើយផ្កាបាន2ហើយអានេះដើមនេះផ្កា2មកគុំបាទនេះមួយវាសពូនវិញហើយអានេះតំចេញមួយទៀតអញ្ចឹងវាចាប់ដើមផ្កាបដាដែរហើយនៅពេលដែលយើងថែវាយើងដាក់ជីវាហើយវាដុះត្រួយថ្មីអានេះសិតត្រួយពួកត្រួយថ្មីបាទអញ្ចឹងយើងដាក់ជីបាញ់ទឹកវាទៅវាដុះត្រួយថ្មីបើយើងថែរហូតក៏បានប៉ុន្តែខ្ញុំដោយសារអត់បានថែរហូតទេហើយរវល់ផងក៏ឆ្លៀតថែបានទៅបានថែខែ3ហ្នឹងទេអញ្ចឹងខែ3មកឥឡូវខែ4អញ្ចឹងវាចាប់ដើមប្រែពណ៌ធៀងវាហើយអានេះក៏ផ្កាមួយដែរអញ្ចឹងបើវាលាស់ថ្មីច្រើនវាផ្លែបានច្រើននេះមានមេឃចាស់ខ្លះនៅខៀវវាអត់អីទេនៅពេលផ្លែបានច្រើនវាផ្លែថែមមេចាស់ខ្លះវាផ្លែដែរប៉ុន្តែគាត់ណាព្រោះខ្ញុំដាំយូរឆ្នាំហើយខ្ញុំកាត់តែពិតខ្ញុំកាត់ចោលម្សាហើយខ្ញុំកាត់ចោលមេចាស់ចោលម្សាអស់ហើយឥឡូវអត់ទាន់បានកាត់ទៀតទេប៉ុន្តែអត់ទាន់កាត់ទេឆ្នាំនេះយើងខ្ញុំដាក់ជីវាថែមទឹកវាដើម្បីយកមកផលឆ្នាំហ្នឹងទៀតបាទមាន4ហែ4 10 20គុំទេ20នេះទេខ្ញុំដាំចន្លោះបាទបើនេះលាស់ច្រើនខ្ញុំមើលផ្លែច្រើនដើមនេះលាស់ច្រើនបាទផ្លែច្រើនខ្ញុំដាំបានប្រហែលជា4 20បកគោលទេបាទសម្រាប់ហូបលក្ខណៈគ្រួសារណាបាទអញ្ចឹងអត់ដាំបានច្រើនទេហើយខាងនោះមាន2ខាងនោះពុកមានផ្កាដែរនៅខាងនោះនៅបន្លាយខ្ញុំជីកបន្លាយចំត្រីផងហើយនេះផងអញ្ចឹងវានៅក្នុងជាប់បន្លាយនោះវាលាស់ដែរហើយអានេះក៏វាលាស់ដែរអញ្ចឹងឆ្នាំនេះបានផលហើយអាចបានផលហូបហើយបាទមកគុំ4 10 20ផ្លែទៅមកនេះណាមកទ្រឿងវា4 10 20ផ្លែទៅយើងអាចហូបបានដែរគ្រួសារយើងបាទហើយរសជាតិឆ្ងាញ់ចកានេះមាន2ប្រភេទបាទមានចកានេះក្រហមសាច់ពណ៌ឈាមជ្រួងនិងចកានេះពណ៌សសាច់សអញ្ចឹងផ្លែហើយពួកនេះbịច្រើនសាច់ក្រហមនេះពួកសាច់ក្រហមមានសាច់សដាល់លាយដែរខ្ញុំដើមលាយគ្នាមានចូលគ្នាក្នុងមួយគុំក៏សាច់មានសាច់សនេះដើមសាច់សដើមពីទូចវាច្រើនសាច់សតែដើមធំរៀងថ្លោះបែបនេះដើមកាក្រាចេះអាហ្នឹងភាគច្រើនញីសាច់ច្រឡំញីសាច់ក្រហមបាទអញ្ចឹងខ្ញុំដាំជាលក្ខណៈគ្រួសារសម្រាប់ហូបនេះបាទព្រោះយើងមានដីទូចអញ្ចឹងយើងដាំចម្រុះតែលាយទៅព្រោះយើងអាចហូបគ្រប់រដូវអីយើងហូបអាហ្នឹងទៅហើយនេះយើងទៅដាំដើមលម៉ើអានេះលម៉ើជីលីកាបាទអានេះលម៉ើជីលីកាខ្ញុំមានកំងខ្ញុំកំងពីថៃមកវាហៅថាខូនេស៊ីបាទនេះក៏ខូនេស៊ីដែរពពួកជីលីកាមាន2ដើមហើយយើងកំងថែមទៀតមកដែរហើយអានោះលម៉ើខ្ញុំបន្តគាត់ទេលម៉ើនេះប្រហែលជាឈ្មោលភាគរយច្រើនឈ្មោលដោយសារបន្តគាត់ពីច្រើនឈ្មោលប៉ុន្តែយើងក៏មានចំណុចចំណាំដែរអាហ្នឹងដើមឈ្មោលហើយដោយសារយើងមានចំណុចចំណាំថាណាញីណាឈ្មោលដែរបាទអរគុណច្រើនបាទចំណាំយើងមានគោចមានតបែកតាមទៅមានគោចពោធិ៍សាត់អីចឹងគោចឆ្មាអញ្ចឹងណាបាទអរគុណ